សត្វកេះដែលជាប្រភេទសត្វកម្រជិតផុតពូជត្រូវបានបង្ហាញវត្តមាននៅក្នុងតំបន់ការពារធម្មជាតិកម្ពុជា រូបភាពទៅទទួលបានពីមន្ត្រីនៃអគ្គនាយកដ្ឋានតំបន់ការពារធម្មជាតិដែលបានដាក់ម៉ាស៊ីនថតស្វ័យប្រវត្តិនៅក្នុងតំបន់អភិរក្សកម្ពុជាគឺសត្វកេះដែលជាប្រភេទសត្វកម្រជិតផុតពូជបានបង្ហាញវត្តមាននៅក្នុងតំបន់ការពារធម្មជាតិកម្ពុជាសត្វកេះជាប្រភេទសត្វមានដោយកម្រត្រូវបានចុះក្នុងបញ្ជីក្រហមIUCNជាប្រភេទសត្វងាយរងគ្រោះថ្នាក់ជាសកលនិងជាសត្វស្ថិតក្នុងឧបសម្ព័ន្ធទី 1 របស់អនុសញ្ញាសាយតេសគេមិនទាន់មានទិន្នន័យពិតប្រាកដថាមានសត្វកេះប៉ុន្មានក្បាលរស់នៅក្នុងប្រទេសកម្ពុជានោះទេតែប្រភេទសត្វនេះមានដងស៊ីតេរស់នៅកម្រិតទាបបំផុតដោយសារតែជាសត្វកម្របច្ចុប្បន្នសត្វកេះកំពុងប្រឈមមុខនឹងការបាត់បង់ពូជដោយសារការបរបាញ់ការដាក់អន្ទាក់និងការបាត់បង់ដីជម្រកអ្វីដែលធ្វើឲ្យសត្វកេះរងគ្រោះខ្លាំងដោយសារតែការប្រមាញ់ដើម្បី យកសាច់ស្នែងឆ្អឹងក្នុងការជួញដូរដោយសារតែជំនឿយោងតាមការសិក្សាកេះមានសម្បល់ខ្មៅប្រផេះនិងរោមវែងស្ដើងវាមានដងខ្លួនខ្លីហើយជើងទាំងបួនរបស់វាវែងស្នែងខាងលើដងខ្លួនសម្បល់ខ្មៅនិងផ្នែកក្រោមនៃជើងចាប់ពីក្បាលជង្គង់ចុះមានពណ៌ចម្រុះខ្មៅប្រផេះលឿងនៅលើពំនូក្បាលរហូតដល់ស្មារបស់វាមានរោមរឹងវែងវែងសន្តាន ដូចជាប្រែងវាមានស្នែងដោយសត្វប៉ពែដុះកោងទៅក្រោយបន្តិចប្រវែងប្រហែល280សង់ទីម៉ែត្រពណ៌ខ្មៅនិងមានកំលៀតជារង្វង់នៅផ្នែកគល់កន្ទុយខ្លីហើយមានរោមសំពងពណ៌ខ្មៅប្រផេះតាមការសិក្សាចំពោះជីវសាស្ត្រវិញសត្វកេះចូលចិត្តរស់នៅតំបន់ព្រៃភ្នំជ្រលងផ្ទាំងថ្មខ្ពស់ៗដែលមានគម្របព្រៃនិងមានស្រទាប់រុក្ខជាតិថ្នាក់ក្រោមច្រើន កេះមានជើងយ៉ាងចំណាប់ក្នុងការដើរឡើងតាមផ្ទាំងថ្មចោតនៅពេលដាក់ថ្ងៃវាចូលចិត្តសម្រាកតាមកំពតព្រៃក្រាស់ៗហើយចេញរកស៊ីនៅពេលប្រលប់ឬក្បាលប្រលប់វាចូលចិត្តស៊ីស្លឹករុក្ខជាតិនិងល្បះគ្រប់ប្រភេទសត្វកេះចូលចិត្តយករូងភ្នំរយៈជ្រៅធ្វើជាទីជម្រករបស់វាហើយគេអាចសម្គាល់វត្តមានវាដោយសារគំនរលាមកដោយសារតែកេះជាសត្វមានភាព រហ័សរហួននិងពូកែស្រងខ្លិនភ្នែកពូកែនិងរស់នៅតាមទីជម្រកស្ងាត់ដូច្នេះគេកម្រនឹងជួបប្រទះវាណាស់រដូវបន្តពូជសត្វកេះមានតែនៅខែតុលានិងធ្នូហើយកើតបានកូនមួយជួនកាលភ្លោះមានដោយកម្របន្ទាប់ពីពពោះ7ខែកូនរស់នៅជាមួយមេវាស្ទើពេញមួយឆ្នាំទើបចាក់ចេញ Power Plus. Power to win.